បាទសិនជាចង់មានអនាគតល្អយើងកុំប្រហែសកុំប្រហើនកុំប្រងើយកន្តើយកុំបណ្តែតបណ្តោយខ្លួនកុំល្ងង់ខ្លៅឲ្យសោះត្រូវចាប់ប្រាំងខ្លួនឯងត្រូវដាស់សតិខ្លួនឯងត្រូវមានស្មារតីនៃការខិតខំប្រឹងប្រែងនៅក្នុងរឿងដែលត្រឹមត្រូវចាប់ពីពេលនេះតទៅភ្លាមរឿងទាំងនោះមានដូចជាអប់រំអត្តចរិតអាកប្បកិរិយាឥរិយាបថឲ្យមានឲ្យคล้ายទៅជាគ្រឿងលម្អនៅក្នុងជីវិតដែលធ្វើឲ្យអ្នកដតីស្រឡាញ់ចូលចិត្តរាប់អានសម្ប
ដឹងទាំងឡាយនៅក្នុងសង្គមនៅក្នុងធម្មជាតិយកមកដាក់នៅក្នុងខួរក្បាលដើម្បីបានជាពន្លឺនៃជីវិតដើម្បីកុំឲ្យជីវិតនឹងងងឹតងងុលដើរទៅជួបឧបសគ្គបុកបញ្ហាចូលបញ្ហាចំពេះចំពិនដោះស្រាយមិនចេញនឹងជួបការលំបាកត្រូវខិតខំប្រឹងប្រែងហ្វឹកហាត់ហ្វឹកហ្វឺនផលិតខ្លួនឯងឲ្យមានសមត្ថភាពឬជំនាញណាមួយឲ្យពិតប្រាកដក្នុងជីវិតដែលអាចជាអាវុធត្រួសត្រាយទៅកាយយកលទ្ធផលឬក៏ធ្វើជាគ្រឿងទ្រទ្រង់